ចូលមកមិនបានល្អទៀតឥឡូវបានចូលចាំធៀបរ៉ាក់ចាំធៀបជួយឲ្យឆេងមេងឆេងមេងកាត់ចូលមកឆ្ងាយបន្តិចតែមួយក្បាលបន្តិចស្ដាយមែនទេនៅកាកន្លែងនេះទៅអត់រួចទេបូសាយេត Red Ha Iza ទស្សនារូបភាពបាទកន្លែងដែលឆេងមេងបញ្ជូនបានចេញទៅនេះនេះនេះកៅសុភេងអូយបាទបាំងខ្សែការពារមួយណាបាទឃើញថាបុកទៅបុកមកឱកាសរបស់កម្ពុជាមានម្ដងឯងឱកាសល្អអំបាញ់មិននេះនេះទស្សនារូបភាពឡើងនៃឆេងមេងបញ្ជូនបានចេញនេះបាទតែខុសមែនណាបាទសម្រាប់កៅសុភេង